ជាង ហើយសាវ៉ាជាង ហងឯសាវ៉ាជាងបងចូលថាអូនឯងសាវ៉ាជាង ហើយអ្នកទាំងអស់គ្នាសិតតែអ្នកស្រឡាញ់កូនខ្ញុំមែន មីខ្ញុំជាសង្សារសេអូនតែសុកសុកស្រាប់លឺមនឹងថាសេអូនជារៀបការខ្ញុំធំបានទេណាមីខ្ញុំធ្វើឲ្យចិត្តអត់ទាន់បានទេជាសង្សារគ្នាយូរហើយស្រីក៏ដឹងថាថ្លៃអូនចិត្តរៀបការ បងតុំ អូនឮថាអ្នកជារៀបការហើយមែនទេ ចាម៉ែអូនឲ្យអូនរៀបការមួយអ្នកផ្សេង ហើយចុះបងខែអូនសន្យាថាស្រឡាញ់បងតាមម្នាក់អី អូនមិនសន្យាតែបងឯងម្នាក់ណានោះ ងាប់ឲ្យច្រើនមែនអូន នៅមានទៀតទេបង សេអូន បងជាតិឲ្យអូនសុំទោសហ៎ អូនឯងសម្រេចចិត្តច្បាស់ថារៀបការហើយម្នាក់នឹងពីណាគេ គេជាអនិកជនមកពីអាមេរិកបងអាចស្គាល់ទេឲ្យអូនសុំទោសណា អូនឯងអាចសុំគេបែកមកស្រឡាញ់បងបានអត់ អត់ទេ មិនចឹង ឈួតទេអីចដល់ថ្ងៃកាយមកបែកមិន ស្ដាយ ស្ដាយអូន អត់ទេបងស្ដាយសង្សារចាស់បងមួយមិនគួរណាបែកពីគេមកស្រឡាញ់អូនឯងសោះ អាចចឹងខំនិយាយដែរ ឈប់សិនអូន ម៉េច បងចង់ថតរូបអូនឯងមកប៉ុស ហើយថតតែអី ថតយកទៅបិទបន្ទប់ទឹកអូនឯងម្នាក់ទៀតគ្រប់20នាក់ហើយ តាមប៉ាត់បងឯងក៏សាវ៉ាដែរ អូនឯងក៏សាវ៉ាដែរ បងសាវ៉ាជាង អូនឯងសាវ៉ាជាង បងឯងសាវ៉ាជាង អូនឯងសាវ៉ាជាង ហើយសាវ៉ាជាង ហងឯងសាវ៉ាជាងបងចូលថាអូនឯងសាវ៉ាជាងប្រហែលជានាងខឹងខ្ញុំហើយក្មួយក្មួយមាននៅចាំសំឡេងពូបានអត់ ហើយសំឡេងអីហ៎ នេះសំឡេងនេះ ក្មួយពូក៏អរគុណក្មួយច្រើនដែលក្មួយមិនប្រកាន់វ័យពងបានឆាប់លេងទូរស័ព្ទជាមួយពូបាទ នឹងសំឡេង អូពូឯងឯងចោះហើយមកចុះពូ បាទនឹងឲ្យសំឡេងពូមើលទៅមួយដូចគ្រួសារគេធូធាហើយស្អាតក៏ស្អាតបើក្មួយបានពូពូនឹងថ្នម សុំតពូខ្ញុំអត់ខ្លាញ់ពូឯងផង ពូអរគុណក្មួយក្មួយពូមានជំរាបបត់ចង់ផ្ញើជូនក្មួយ ហើយបត់អីពូ នេះក្មួយនេះ បងនឹកអូនពេកមើលមេឃមើលផ្កាយឆ្ងាយអើយសែនឆ្ងាយព្រលឹងឆោមឆាយមាននឹកបងទេ បានទេពូខ្ញុំអរគុណអី ហើយព្រោះអត់ក្មួយ ចាព្រោះខ្លាំងណា តាប៉ុណ្ណេះខ្ញុំអស់ចិត្តហើយនាងថាព្រោះខ្លាំងហ่ะគេមើលថែអូនបានល្អតែ ណាដឹងបើមិនតាន់ការឲ្យផង ចឹងពេលអូនការហើយបើប្តីអូនមិនកើតបងនឹងរងចាំអូននៅទីនេះអូនបង24ម៉ោង ចាំចាំនឹងចឹង បាទអូនបាទជប់សិនអូនកុំភ្លេចយកបាយបងហូបផង អីមានបាយណាឲ្យបងឯងហូប ចឹងអត់អីចាំបងឲ្យម៉ែបងយកបាយមកហូបក៏បានដែរណានាងខ្ញុំមកពីក្រុមហ៊ុនធានាអារ៉ាប់ទាំងអស់ណានាងមានត្រូវការខ្ចីលុយយកទៅការប្តីអត់ សុំទោសបណ្ណាការខ្ញុំគ្រប់ហើយខ្ញុំអត់ត្រូវការខ្ចីលុយទេ តែណានាងខ្ញុំណែនាំសេវាកម្មខ្ចីបាយសណានាងខ្ចីបាយសក៏បានដែរដល់ថ្ងៃធនាគារខ្ញុំមករឹបអូសផ្ទះនាងយកមកណានាងគិតមើលមិនលយ សុំទោស បាយមិនសុំទោសខ្ញុំឯងខ្ញុំមិនបានធ្វើអីណានាងឯង ខ្ញុំចង់និយាយថាខ្ញុំសុំទោសដែលខ្ញុំមិនបានខ្ចីលុយលោក កុំហៅខ្ញុំលោកខ្ញុំមិនទាន់បួសទេ ខ្ញុំចង់និយាយថាខ្ញុំអត់ត្រូវការខ្ចីលុយពីបងឯងទេ កុំហៅខ្ញុំបងបើមិនស្រឡាញ់ខ្ញុំ អើអញអត់ត្រូវការខ្ចីលុយហែងទេ អើមកខ្ចីអត់ផ្ទះប៉ុណ្ណាណែអត់ខ្ចីលុយគឺថាចិត្តមនុស្សស្រីប្រៀបដូចជាទឹកនៅលើស្លឹកឈូក ណែមិនថតក្រៅអូខេណាហើយលើថាបងឯងវះកាត់ដាក់ម្ដងឆ្កែមកចៃ បងវះកាត់បានជោគជ័យហើយតែបងនៅតែស្រឡាញ់អូន ហ ហើយចុះខែកដឹកគិតមកចុះមិនដែររកឆ្កែពេញហ្នឹងអត់អីទេអូនអត់តែខែកដឹកបអត់ចេញតាណាទេសុកចិត្តចាក់សោបន្ទប់ដេកកងប៉ាន់សុំតោះខ្ញុំអត់ត្រូវការមនុស្សប្រុសបេះដូងឆ្កែស្លាញ់បងវិញអូនបងសន្យាថាឈប់សាបាយបើបងសាវាទៀតឆ្កែសុទ្ធពាក្យហ្នឹងបងឯងសន្យា5ដងហើយហើយបងឯងធ្វើអត់បានមួយដងហើយ4ដងចឹងបាច់ចេះឆ្កែហើយបាទអូបងទៀបរណរោកូពីតែបែរមកអីអូមស្លាញ់ក្មួយឯងអូមមានឡានចុះណាគេសរេឡាយតតណាអឺហើយសិមនេះម៉ាក់ស្ទអ្នកស្រឡាញ់ខ្ញុំហៅចូលមកអស់មកកូនស្រីខ្ញុំជាអ្នករកស៊ីលក់អនឡាញមើលអាម៉ាល់កាំងឆយតំណងមើលនេះអាម៉ាល់កាំងប្រាក់ខែ200គាត់ឲ្យឈប់ពាក់អាវមុខឡាយណាបើបានអូមជួយលក់មិនបាយជួលម៉ាល់កាំងឯងកូនស្រីខ្ញុំខ្ញុំបានលើកឲ្យអាណិកជននៅអាមេរិកហើយឈ្មោះអាផ្លយឈ្មោះផ្លយផ្លយអ្នកបដាលហ្នឹងមែនមី No មិន boxing ទេគេអ្នកចំនួនមីត្រូវការខ្ចីលុយមីខ្ញុំមកពីក្រុមហ៊ុនធានារ៉ាប់ទាំងអស់មីត្រូវការខ្ចីលុយទេហើយអ្នកទាំងអស់គ្នាសិតតែអ្នកស្រឡាញ់កូនខ្ញុំមែនបាទអ្នកមីខ្ញុំជាសង្សារជាអូនតែសុកសុកស្រាប់លឿមនឹងថាជាអូនជារៀបការខ្ញុំធំបានទេណាមីបងកុំខ្ញុំធ្វើឲ្យចិត្តអត់ទាន់បានទេហើយចុះក្មួយនោះស្រឡាញ់កូនមីងដែរបាទមីងតែនាងសាវ៉ាមានខ្ញុំហើយមានពណ៌អស់នេះទៀតហើយហាណាអាហើយចុះអ៊ំឯងសង្សារនាងដែរចុះហើយមិនសង្សារនាងឯងស្រឡាញ់នាងហើយតែឯងចំណាស់ហ្នឹងហើយមកស្រឡាញ់កូនខ្ញុំហើយចុះចំណាស់អញស្រឡាញ់អត់បានទីម៉េចហើយចង់ធ្វើកូនភាសាខ្ញុំនិយាយមើលខ្ញុំសើអញយកអញធ្វើកូនផ្សាយហៅម៉ែអីមើលសម្ដីទោះលើលោកនេះមានផលតែឯងមកក៏មកឲ្យកូនខ្ញុំយកដែរអើចាអញទៅវិញមានឡានជិះប៉ុណ្ណេះដែរអីហើយមើលក្បាលនោះឡើងក្រហមអត់អីមីងស្អែកលាបខ្មៅវិញបានតាបាច់ទេទុកចឹងឲ្យស្អាតបាទអរគុណមីងសើចឹងឈួតសុទ្ធហ่ะហើយចុះបាយសែដែរពួកឯងសើចខ្ញុំហ៎អឺចាយសើចដាក់សើចទៅតែពួកឯងសើចដាក់ខ្ញុំចុះឯងចាស់កម្មសិទ្ធសើចចុះពួកឯងចង់ឌឺអឺឯងស្អប់ដាក់ដាក់សើចដាក់បានហើយចុះមិនលេខធាក់គ្នាអញ្ចឹងព្រោះស្រឡាញ់បានខ្ញុំធាក់អញអានេះនំគេមីអូនំហ្នឹងនំប៉ារីសនំដែលកូនភាសាខ្ញុំចូលចិត្តអឺនំប៉ារីសហើយរសជាតិបីអូរសជាតិឈ្ងុយឆ្ងាញ់បែបអឺរ៉ុបដល់មេសាក់ភ្លក់មើលដឹងអូនំប៉ារីសនេះឈ្ងុយឆ្ងាញ់បកគេមែនរសជាតិឈ្ងុយឆ្ងាញ់បែបអឺរ៉ុបហ្មងនេះឆ្ងាញ់ពិតពិតឆ្ងាញ់រសជាតិឆ្ងាញ់ពិតមែនបើបានញ៉ាំជាមួយកាហ្វេមិនដឹងឆ្ងាញ់យ៉ាងណាទៅនេះមិនថាបែបអឺរ៉ុបរបស់គេមែនចង់ញ៉ាំនំដែលមានរសជាតិឈ្ងុយឆ្ងាញ់ប្លែកបែបអឺរ៉ុបគឺមានតែនំប៉ារីសតែប៉ុណ្ណោះសំខាន់ណាស់រសជាតិឈ្ងុយឆ្ងាញ់បែបអឺរ៉ុបរបស់គេមែន កូនភាសាខ្ញុំកូនណាកូនមកទាំងយប់ហ្មងហើយសក់អត់ទាន់កាត់ទៀតអាវល់ពេកម៉ាក់ហើយចុះពួកនោះណាគេអូសិតតអ្នកស្រឡាញ់កូនម៉ាក់តែម៉ាក់លើកឲ្យម៉ាក់លើកឲ្យតែកូនឯងមួយសោះពួកចង់លូកថ្លើមខ្ញុំឯនេះខ្ញុំមិនថ្លើមទៀតពួកអាយុម៉ានហើយ25សម្បត្តិឲ្យងាប់មកពិភពលោកអត់40អាណាក៏ដោយខ្ញុំក៏ដោយស្រីខ្ញុំហាមប៉ះហើយចុះបើអត់ប៉ះផងឲ្យយកតែអីយោអញកាឲ្យបានប៉ះបងអរខ្ញុំសុំសង្សារខ្ញុំវិញបានអត់ខ្ញុំស្រឡាញ់នាងខ្លាំងណាស់ខ្ញុំមិនអាចរស់ខ្វះនាងបានទេហើយអញចិត្តចូលរោងការអីក៏មិនតើលោកប្អូនសុំហ៎បងអត់អីបងជូនពោ ជូនពរខ្ញុំស្រឡាញ់គ្នាមែនបង ជូនពរឲ្យជាប់គុក បើចឹងបាក់បង